ញោមម្នាក់ប្រហែលជាគាត់មានបញ្ហាច្រើនបាទគាត់សួរថាធ្វើយ៉ាងណាទើបជីវិតនឹងមានសេចក្តីសុខហើយមិនឲ្យមានបញ្ហាដូចគេទៅលោកតាអានឹងយើងឲ្យដូចគេមិនដូចទេទាំងរូបរាងកាយទាំងចិត្តគំនិតហើយម្យ៉ាងទៀតគឺសម្ពាយបុណ្យសម្ពាយបាបយើងផ្សេងគ្នាអញ្ចឹងមិនអាចដូចគ្នាបានទេគេអន្សមបុណ្យច្រើនមកដល់គេមិនសូវជួបទុកច្រើនដែរមិនដឹងមានរឿងដោះស្រាយហ្នឹងរឿងរបស់គេទៅហើយយើងមិនចាំបាច់អូយឲ្យដូចគេមិនអាចដូចបានទេកុំចង់ដូចអីប្រឹងតែសាងល្អខ្លួនឯងទៅអន្សមបុណ្យអន្សមកុសលធ្វើចាំម៉ែចាំឪស្ដាប់ធម៌ស្ដាប់អាមានសតិបញ្ញារឹងប៉ឹងទៅរឿងដូចមិនដូចកុំគិតហើយយើងរៀនសូត្រពីគេបានប៉ុន្តែឲ្យដូចគេមិនបានទេខ្សែជីវិតនឹងវាផ្សេងគ្នាអញ្ចឹងអាសេចក្តីទុកតាមផ្លូវចិត្តនឹងវាកើតដោយសាររឿងយើងចេះតែចង់ឲ្យរឿងនឹងវាអញ្ចឹងមកហើយដល់ពេលវាមិនបានដូចចិត្តយើងគិតវាជ្រួលជាបល់វាមូវាម៉ៅអាលោភៈហ្នឹងវាជាហេតុនាំឲ្យកើតទោសៈហ្នឹងអាដូចថាចង់ចេះហើយវាមិនបានវាកើតទោសៈហើយចូលបន្តថាហ្នឹងហើយបើបនយើងមានគ្រប់គ្រាន់ការព្យាយាមយើងវាដល់កម្រិតទៅវាបានសម្រេចទៅអាហ្នឹងទទួលអើមើលឲ្យភ្នែកបញ្ញាចក្ខុហ្នឹងហើយនឹងឲ្យបនមានបានកុំឲ្យវិញជាមួយនឹងរឿងហ្នឹងហើយបើយើងប្រាថ្នាឲ្យវាមិនបានគ្រប់ទេអាហ្នឹងនឹងឲ្យថាម៉េចបនយើងវាមិនទាន់គ្រប់យើងព្យាយាមវាមិនទាន់ដល់រៀនតែប្រមតែហ្នឹងឯងធ្វើម៉េចជីវិតហ្នឹងវាអញ្ចឹងរស់ស៊ីទៅវាមិនមែនចេះតែបានចំណេញបានល្អប្រសើររហូតដោយការគិតទេខ្ញុំកណ្ដាលមកភាពធ្លាប់ជួបអ្នកដែលគិតថាវាចំណេញហើយបើកហាងកខ្វេពុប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 ជួលផ្ទះជួលដីអស់ចុងក្រោយអស់មួយសែនដុល្លារមែនតិចតួចខាតឡុងចុងខូចចិត្តកើតជំងឺមានបញ្ហាផ្លូវចិត្តបណ្ដោយអានឹងអាសេចក្តីប្រាថ្នានឹងវាខ្ពស់ពេកដល់លទ្ធផលវាអត់បានអានឹងនាំឲ្យកើតទៅក្បួនពេតក៏អញ្ចឹងក្បួនធរក៏អញ្ចឹងដូចគ្នាដែរអញ្ចឹងតើតើមានបច្ចេកទេសបញ្យលខ្លួនឯងថាហ្នឹងធ្វើម៉េចវាត្រូវជួបអញ្ចឹងដោះស្រាយឲ្យទៅមុខទៀតបើនៅក្នុងនិយាយក្នុងនៃអ្នករស់ស៊ីដួលឲ្យត្រូវចេះងើបវិញណាវាមិនប្រកាសថាបរាជ័យឲ្យយើងបរាជ័យមួយជីវិតទេយកនឹងវាជាមេរៀនជីវិតពិសោធន៍ឲ្យទៅមុខទៀតវិញនិយាយនៅក្នុងធម៌ថាហ្នឹងឯងយើងបន់វាមិនទាន់ដល់ងើបឡើងប្រឹងតទៅទៀតមានវិរិយៈសេចក្តីព្យាយាមហើយមានបញ្ញាផងសម្រាប់ធ្វើការងារលើក្រោយมันជាខុសគ្នាប្រមាណឯងក្នុងធម៌អាហ្នឹងក៏មានសម្ដែងអញ្ចឹងដែរហើយក៏លោកមានសម្ដែងពីហេតុនាំមានសេចក្តីសុខសេចក្តីសុខរបស់កុហកហ្នឹងមានតាំងពីលុយកាក់ចាយបានគ្រប់គ្រាន់មានចំណេះចំណាញមានមុខរបរធំធៅមិនជាមនុស្សប៉ោឡែអត់ការធ្វើទេអាហ្នឹងមិនសុខទេ
លោកហៅថាអដ្ឋិសុខប្រកបវិជ្ជាការងារចំណេះជំនាញចំណេះដឹងតាមទៅទី1ទី2ភោគសុខរហូតបានមកប្រើប្រាស់ឲ្យបានសំរុំកុំខ្ជិះខ្ជះខ្ជិះខ្ជិះខ្ជិះកុំដើរប៉ោឡែផឹកស៊ីវាសបាយមកផ្លែតប៉ុន្តែវាកើតទុកយូរហ្នឹងចាំម៉ែចាំឪចាំកូនប្រពន្ធទុកដាក់ធំទៅសម្រាប់ពេលឈឺជាអញ្ចឹងទៅទី3អាអ្នកណាក់សក់កុំសូវលោបលួនដើរជាពាក់វ័នកគេអាហ្នឹងវានាំឲ្យវិបត្តិបញ្ហាដោះមិនចេញរត់ចោលស្រុកចោលគុណចោលកូនចោលប្រពន្ធទៅវេទនាមិនសក់ទេថាត្រូវខ្ចីមកអាចមានមុខរបររកស៊ីអីសងវិញអញ្ចឹងទៅកុំឲ្យខ្ចីមកគាត់ណាហឺហាប៉ុន្តែអាខ្ចីច្រើនពេកលោបលន់ពេកហ្នឹងមានបញ្ហាច្រើនណាស់ដាក់ពន្យាគារមកសេដ្ឋកិច្ចធ្លាក់ឬក៏អ្នកជួលរត់ទៅអស់ទៅអាហ្នឹងកើតទុកហើយមើលករណីនៅកំពង់សោមអីជាដើមហ្នឹងអ្នកកើតទុកដោយសារជាពាក់លុយធនាគារហ្នឹងមិនស្ទើរទេអញ្ចឹងសង្កេតសុខទី3អ្នកសុខអញ្ចឹងត្រឡប់មកវិញថាមិនមែនថាមិនឲ្យខ្ចីទេបើគាត់ថាប្រមាណខ្លួនផងកុំឲ្យលួងទី4និយាយពីសុខព្រោះវាស្លាស់វាសប្បាយចិត្តវាមិនមានទោមនស្សទោមនិញអត់មានអកុសលអីក្នុងចិត្តច្រើនណាវាមានសតិមានបញ្ញាមានសទ្ធាមានចិត្តមេត្តាមានចិត្តល្អរស់រាយរាក់ទាក់មិនអោបភ្លើងមិនអោបកំហឹងទេមានបញ្ញាស្មារតីអានឹងពិបាករក្នុងធម៌ហ្នឹងក៏សំដែងថាសេចក្តីសុខ3ខាងលើសុខព្រោះមានទ្រព្យសុខព្រោះចេះប្រើទ្រព្យឲ្យត្រូវសុខព្រោះមិនជាពាក់លុយគេនឹងអាចរកបានងាយជាងមិនមែនថាស្រួលទេប៉ុន្តែវាងាយជាងអាសេចក្តីសុខទី4ដោយសារខ្ញុំកាលថាភាពធ្លាប់ជួបច្រើនអ្នកដែលមានទ្រព្យចាយមិនអស់ប៉ុន្តែមានទុកនោះទុកគួរឲ្យអាណិតគាត់នឹកឃើញថាមានទ្រព្យប៉ុណ្ណឹងហើយនៅមិនសុខអាហ្នឹងវាខ្វះការអប់រំចិត្តខ្វះសតិបញ្ញាស្មារតីនៅខាងក្នុងខ្វះភាពតិចតជុំហើយដល់អីចឹងវាអត់សុខគាត់ប្រាប់ទៅព្រះអង្គអើយគេមើលមកពីក្រៅនឹងកណាដូចជាអស្ចារ្យដូចជាសុខណាស់ប៉ុន្តែមកនៅជាមួយបានដឹងថាកណាកើតទុកប៉ុណ្ណាអាហ្នឹងវាមានន័យថាយើងពឹងផ្អែកសេចក្តីសុខទៅលើរបស់ខាងក្រៅទាំងអស់ពេកមិនបានទេត្រូវមានពេលចេះអប់រំចេះទទួលស្គាល់ការពិតចេះកាត់បងអារឿងរ៉ាវដែលហួសទៅហើយអីចឹងទៅកុំឲ្យវានៅសំពីងសំពូងពេកអានឹងស្ដាប់ធម៌ស្ដាប់អាចម្រើនសមាធិអញ្ចឹងអានឹងទើបធ្វើឲ្យចិត្តនឹងវាបានត្រជាក់ត្រជុំល្អអនុមោទនា Thank you.